ជំរាបសួរអ្នកនាងវិលមកវិញហើយជាមួយបាទខ្ញុំបាទសំភារិនអូខេហ្នឹងហើយឥឡូវយើងបន្តមេរៀនបន្តទៀតហើយពាក់ព័ន្ធនឹង layer style in Adobe Photoshop អញ្ចឹង layer style គឺគេហៅថាកម្រិតមួយដែលយើងត្រូវ ឆ្នៃ ឲ្យ វា ស្អាត គេហៅថា effect អញ្ចឹង ក្នុង Photoshop ហ្នឹង layer style ហ្នឹងគឺវាផ្ដល់ជូន ឲ្យយើងនៅការឆ្នៃរូបភាពឲ្យមានភាពស្រស់បំព្រងជាមុនដាក់ពន្លឺដាក់ស្មោលអូខេឥឡូវយើងចូលសាច់រឿងរបស់យើងម្ដងអញ្ចឹងយើងបើកដូក Okay, ខ្ញុំដកចេញក៏បានមានអារម្មណ៍ថាដកចេញណាអូខេខ្ញុំដកចេញចេះហើយបន្តមកខ្ញុំស្រេនេះតិចហើយអានេះខ្ញុំដាក់ខ្ញុំចង់ស្រេដាក់ពណ៌សវិញអត់មានពន្លឺហើយអានេះខ្ញុំសុំស្រេហ្វុនសេវិញហ្នឹងខ្ញុំរើហ្វុន ដែលគាត់ថាស្អាតជាងនេះហើយបងប្អូនគាត់ថាអូខេខ្ញុំរើហ្វុនសេវិញហ្នឹងបើសិនជាហ្វុនបងប្អូនអត់តាន់មានណាស្អាតបងប្អូនអាចទៅដល់លោកឬក៏ធ្វើឲ្យសេចឹងទៅឬក៏ឆ្នៃហ្វុនខ្លួនឯងអូខេយកហ្វុននេះខ្ញុំ Ctrl T ខ្ញុំរើហ្វុននេះអូខេហើយខ្ញុំ បាទប៉ុណ្ណឹងអូខេខ្ញុំគូបន្ទាត់មួយខ្ញុំយកCtrl U បាទយឺក៏យូបាទដូចជាមកខ្ញុំដាក់ផ្ទាំងកាត់មួយចេះអូខេបន្តមកខ្ញុំរើខ្ញុំអត់ដាក់Ctrl T ខ្ញុំរើពណ៌ខ្មៅហ្នឹងហើយកុំឲ្យធំពេកមែនទេប៉ុណ្ណេះដាក់ពណ៌ខ្មៅដូចអសមចុះ ពីប៉ុណ្ណឹងហើយយូរប៉ុណ្ណេះអរ៉ៃអញ្ចឹងនេះខ្ញុំចូលគេហៅតែចូលមេរៀងយើងនេះពីប៉ុណ្ណឹង layer style អញ្ចឹង layer style យើងคลิกលើពាក្យ layer and layer style ឬក៏យើងចូលនេះគេហៅថាគេដឹងអត់នេះក៏ជា layer style ដែរ បើយើងคลิกនេះតើវានឹងលោតចេញឲ្យផ្ទាំងឈ្មោះមួយមួយដែលយើងខ្លប់ព្រៀងពីមុនមក Okay layer style ដូចខ្ញុំប្រាប់កម្មុនខ្លះៗទ្រុះខ្លះៗពាក់ព័ន្ធនឹង layer style អញ្ចឹងបងប្អូនអាចដឹងខ្លះៗទៅខ្ញុំក៏អបសុបកាយពីវាប៉ុន្មានដែរខាងលើនេះពាក្យ style នេះគេបានន័យថាវាមានគំរូស្រាប់របស់យើង Omay click ទៅវាមានគំរូស្រាប់របស់យើងជា shader ជាពណ៌ចេះគេនេះចេះ ជាជាងអាចស្រីបានតែពួកនឹងយើងអាចអេតបានអត់បាទយើងក៏អាចអេតពីបន្ថែមទៀតដែរយើងក៏អាចអេតពីបន្ថែមពាក់ព័ន្ធនឹងគឺបានអូទិយយើងអេតប៊ូតុងឬក៏ថេតអេហ្វិកគេវាមានបន្ថែមទៀត ជាអេតបានទៀតអេតបានទៀតជាងអាចដល់ឡងពីអ៊ីនធឺណិតផ្សេងទីក៏បានដែរឬយើងធ្វើខ្លួនឯងក៏បានដែរប៉ុណ្ណឹងមករៃហើយយើងអេតនេះបន្ថែមអត់បានទេជួយប្រែអូខេខ្ញុំយកប៉ុណ្ណឹងមើលជួយបងខ្ញុំបន្ថែមទៀតបន្ថែមទៀតយើងយកពីនេះមក ចុះបងយើងចង់លុបធ្វើម៉េចយើងឃ្លីអត់ជីកលុបយើងទៀនវិញពោះមិនវាបាត់អស់វាប្រាអេហ្វិកយើងទៀនមើលកន្លែងហ្នឹងជិះលេយើយើងដឹងហើយមានប្រភេទនេះអានេះមានសែនទៀតរំលឹកអូខេ
Hello, you snake on a people on layer if layer style, they must lay style. Jenny, well, you snake on a young but I new layer. Make a bad eye. Why? No need. Kiss the eye. This default key. Okay, I love you. That's my way. I'm team of a team of the Roger screen. I am the inside. Alright. William Chachun Tick. Okay, allowing your banana sun. I am the sad boy. The motoring sad banana. That I will reach my. ឬក៏ពណ៌សទៀតឬក៏ពណ៌ក្រហមពីនេះពីពណ៌ក្រហមបាទហើយបិទត្រង់ចុះខ្ញុំគន្ត្រូលអេឲ្យវានៅកណ្ដាលគន្ត្រូលអេមួយសិនគ្រាគន្ត្រូលធីដើម្បីស៊ូមទៀតទីអូខេអលរ៉ៃឥឡូវយើងបន្ថែមអីទៀតខ្ញុំចង់បន្ថែមទៀតហោះ 1 ไอ้ตามสัตว์จาบไอ้จังตัวดำชื่อจังตัว โอเค เราจะทำดำชื่อ 1 ก็ไล่ว้าวโอ้แมนเวียร์ออฟซานซ์ Add lục chào. Nó sẽ lục chào cho chút hoa mà chút hoa mùi nè để dân cất tài sản. Thì ok, để nhầm tiền nhìn hoa nhìn nữa. Nhầm tiền nhờ chất chạm mùi bì mà เราเย็นชนายเตี้ยยิ่งชนายเวียงสะอาดติดยิ่งกาเลียมวยยิ่งยอบรัสยิ่งยอบปนังโอเครูปปนังจีทูทูติโอเคยิ่งรูปปอสอสตัวยิ่งยอโอเวอร์โอเคมาทำเวียงชิบันติ tôi mong tiết nhóm này thì tiết máu thì ho nhóm bật hai mà tập chơi vì riêng tôi dùng thọt nước lại nào một buổi chấm ấy ok nhóm tiền vì lăng lơ máu thọt เรามือก็ตัววิสาปนังได้ชิมก็ทาปนังอ้อยโอเคเราเยื่อไปจอบเปียปอนังเลเยอร์สไตล์สังคมทายื่อจุบเนื้อปวดตัวเตี้ยเนื้อเมเรียนหนังสัตว์เรื่องกล่าวโอเค
Okay, I come to now clean your swan yon be lay a stab time tip. I should be a number of the hall, meeting the doctor. Bye.